មួយគឺសំណុំពរយូរដែរញ៉ាំទេឥឡូវយើងញ៉ាំឲ្យបងប្អូនមើលកុំឲ្យគាត់ថាបាក់ទឹកចិត្តឯសំណុំពរវាញ៉ាំអំបិលម្ទេសយូរកាលណាវាញ៉ាំអាបាយជើងហ្នឹងឥឡូវញ៉ាំបងប្អូនចាំមើលទាំងអស់គ្នាញ៉ាំបងប្អូនដាក់ចឹងមកអូយតំណងហើយបងប្អូនណាមើលនេះលឹកមួយឥឡូវសាក់មើលសិនបាយជើងវារសជាតិមិនហ៎បាយជើងរសជាតិមិនបងប្អូនខ្ញុំក៏មិនដែរដឹងដែរឥឡូវញ៉ាំសាក់មើលសិនរសជាតិមិនចាំប្រាប់បងប្អូនតាមក្រោយណាយើងលាបប៉ាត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 ទៅលើបាយជើងហ្នឹងអូយទុកស្រួលបងប្អូនបាយជើងក៏មិនលើកលែងដែរណាចាបងទេហើយមកខាងបាតគេបងប្អូនឃើញហ្នឹងដាក់សពហ្មងដាក់ចឹងមកអូលេខ10គត់ទៀតណាអូយអូយបងប្អូនមើលហាមព្រិចភ្នែកមើលហាមព្រិចភ្នែកអាកាសមានតែម្ដងហើយចាយបងម្ទេសយូរខាងញ៉ាំបាយជើងយូរហើយបងប្អូនបងប្អូនសំពរយូរអញ្ចឹងញ៉ាំបងប្អូនមើលអញ្ចឹងហាមព្រិចព្រិចភ្នែកបងប្អូនមើលទាំងអស់គ្នាកុំភ្លេច follow ជួយ share ជួយ follow page អ្នកមួយអ្នកមួយមកបងប្អូនទាំងអស់គ្នាណាបាទទៅពេលចឹងអត់ព្រិចភ្នែកមែនញ៉ាំបងប្អូនចាំមើលខាំដាច់អូនចាំមើលចាំមើលទាំងអស់គ្នាខាំដាច់អូនណាចាំអ៊ុតទាំងអស់គ្នាអូយស្បុតអូបងប្អូនហើយបាច់ជើងស្បុតតែម៉េចបងប្អូនណាយ៉ាងទៀតហ่ะទុំទុំបងប្អូនណាសាក់លឹងហ្មងគ្មានជាតិសោះណាឆ្ងាញ់ឆ្ងាញ់បើមិនទេខ្ញុំវិញណាអត់ទៀតមើលអូយអូយអូយមួយបងប្អូនហើយគ្មានដាច់ទេហើយបងប្អូនហើយណាកុំជឿតាមគេថាបាយជើងរសជាតិឆ្ងាញ់កុំជឿឲ្យសោះ។